បាទសូមជម្រាបសួរខ្ញុំបាទសូមណែនាំអតិថិជននៅដីលួចចិត្តនឹងផ្សារបាត់ដឹងហើយទំហំនៃដីគឺមានទំហំទទឹង5ម៉ែត្រគងនឹងបណ្ដោយ20ម៉ែត្រហើយចំពោះឯដីយើងគឺជាប្រភេទដីលោហើយយើងចោះពីផ្លូវជាតិលេខ51ចំងាយតែ2គីឡូតែប៉ុណ្ណោះ បាទហើយដែលទីតាំងដីលក់គឺស្ថិតនៅភូមិត្រពាំងជ្រៅឃុំទំនប់ធំស្រុកពញាលឺខេត្តកណ្ដាលហើយដោយអ្វីអតិជនបានឃើញអញ្ចឹងអឺទីតាំងនៃដីយើងបើយើងនិយាយទៅវាជាប្រភេទនៃដីលោហើយចំងាយពីទីតាំងនៃដីទៅដល់ផ្សារបាត់ដងគឺចំងាយ6គីឡូហើយយើងចុះពីផ្លូវជាតិលេខ130គឺចំងាយ5គីឡូជាងហើយយើងឡើងទៅដល់នឹងផ្លូវ51គឺយើងចុះតែ អ២គីឡូតែបំណោះហើយបើយើងនិយាយជារួមទៅបើសិនជាអតិជនស្គាល់វត្តអង្គខ្នាមានន័យថាទីតាំងនៃដីលូហ្នឹងគឺនៅខាងក្រោយវត្តអង្គខ្នាគឺចងាយតែមួយគីឡូទេហើយចំពោះឯទីតាំងនៃដីលូរបស់អតិជនបានដឹងអញ្ចឹងជុំវិញនៃដីលូគឺសិតតែសម្បូរតដោយរងចាក់តែម្ដងបានបើយើងនិយាយអំពីទំហំនៃដីលូគឺទំហំ5ម៉ែត្រគົນ20ម៉ែត្រហើយទំហំនៅក្នុងប្លង់គឺមានទំហំ100ម៉ែត្រការ៉េហើយចំពោះឯផ្លូវ មកដីវិញគឺមានផ្លូវដីនៅឡើយទំហំ8ម៉ែត្រហើយនេះគឺជាទិដ្ឋភាព ខាងក្នុងដីដែលខ្ញុំថតបញ្ជាក់ឲ្យអតិជនថានាពេលបច្ចុប្បន្ននេះដីវារៀងដកទឹកណាដោយសារដីឡូហ្នឹងវាអត់ទាន់ចាក់បានខ្ពស់ដល់ឡើយទេប៉ុន្តែការលិចទឹកហ្នឹងវាមិនមែនជាលិចជ្រៅនោះទេដោយអតិជនបានឃើញចឹងគ្រាន់តែវាលិចហិចហិចតែបំណោះវាមិនមែនជាទឹកដែលមានជ្រៅជ្រៅនោះទេហើយខ្ញុំសូមទៅនេះដោយអតិជនបានឃើញចឹងយើងឃើញមានដំបូលផ្ទះប្រជាជននិងដំបូលโรงចាក់ផងដែរហើយបើយើងគិត អំពីទីតាំងនៃដីតដាល់ទៅដល់ផ្ទះប្រជាជនគឺចម្ងាយ200ម៉ែត្រហើយយើងឡើងទៅដល់នឹងរោងចក្រ ហើយនៅជិតនឹងដីហ្នឹងគឺចម្ងាយ600ម៉ែត្រហើយចំពោះឯនៅទល់មុខនៃដីវិញគឺយើងអាចមើលឃើញនឹងផ្សារបាត់ដឹងហើយដូចយំមិនបច្ច័យអតិជនអញ្ចឹងពីទីតាំងនៃដីឡាងទៅដល់ផ្សារបាត់ដឹងគឺចម្ងាយតែ6គីឡូតែបំណោះហើយយើងចុះពីផ្លូវជាតិលេខ51គឺចម្ងាយ2គីឡូហើយបើយើងកន្លែងមកមើលមកចំហៀងទៀតនៃដីនេះវិញគឺយើងអាចមើលឃើញនឹងភ្នំប្រស័ត្រអៃត្រឹងហើយបើយើងគិតពីទីតាំងនៃដី អឺទៅដល់ភ្នំប្រសិទ្ធវិញគឺចម្ងាយតែ7គីឡូឈៀងតែបំណោះហើយបើយើងហួរទៅដល់នៅរូម៉ានីឋានអឺភ្នំរៀបវិញគឺចម្ងាយ9គីឡូឈៀងហើយមកចម្ងៀងទៀតនៃទីតាំងនៃដីដែលអតិជនបានឃើញចឹងយើងឃើញរងចាក់យើងឃើញផ្លូវជាតិលេខ 51ហើយចម្ងាយតែ600ម៉ែត្រតែបំណះនៅខាងក្រោយរោងចក្រដែលកំពុងដំណើរការហើយរោងចក្រទាំងអស់នៅជុំវិញទីតាំងនៃដីនេះគឺសិតតែកំពុងដំណើរការទាំងអស់តែម្ដងបាទហើយនេះគឺខ្ញុំថតពីផ្លូវ51ហើយទៅតាមផ្លូវចូលមានគ្រោះគ្រហមនឹងទៅតិទុជនមិនឃើញចឹងយើងឃើញរោងចក្រធំបន្ទាប់មករោងចក្រមួយទៀតហើយក៏យើងនឹងមកដល់ទីតាំងនៃដីហើយការចុះពីផ្លូវខាងលើមកដល់ទីតាំងនៃដីគឺយើងចម្ងាយ តែ2គីឡូតែបំណោះគឺយើងនឹងមកដល់ទីតាំងនៃដីលូកហើយហើយខ្ញុំបញ្ជាក់តិចជួនឡើងវិញផងដែរចំពោះឲ្យដីលូកយើងគឺបាយមុខទៅទិសខាងលិចហើយប្លង់គឺជាប្រភេទប្លង់រឹង100%តែម្ដងហើយទំហំនៅក្នុងប្លង់រឹងគឺមានទំហំ100ម៉ែត្រការ៉េបាទហើយបន្ទាប់មកទៀតខ្ញុំសូមនាំអារម្មណ៍តិចលើពីលើផែនទីតែម្ដងចំណុចដាវពណ៌ក្រហមរូបផ្កាខ្ញុំដាក់ថាដីលូក 5ម៉ែត្រគົນ20ម៉ែត្រនោះគឺជាទីតាំងនៃដីលក់ហើយហើយដោយអ្វីដែលអតិជនបានឃើញអញ្ចឹងនៅជិតនិងជុំវិញទីតាំងនៃដីលក់គឺមានរោងចាក់យើងចុះពីផ្លូវជាតិលេខ51គឺចម្ងាយតែ2គីឡូហើយបើយើងគិតពីទីតាំងនៃដីឡើងទៅដល់ផ្សារបាត់ដងគឺចម្ងាយ6គីឡូហើយយើងឡើងមកដល់នឹងរូមនីយដ្ឋានភ្នំរៀបគឺចម្ងាយ9គីឡូជាងហើយយើងឡើងមកដល់នឹងភ្នំប្រស័ត គឺចម្ងាយតែ7គីឡូជើងតែបំណោះអញ្ចឹងហើយសម្រាប់អតិថិជនដែលមានតម្រូវការចង់អឺវិនិយោគទំ hom ដី5ម៉ែត្រគន់20ម៉ែត្រតម្រូវការធ្វើឲ្យໄວមួយអតិថិជនអាចអញ្ជើញមកមើលទីតាំងនៃដីនេះផ្ទាល់ឬក៏អតិថិជនអាចទំនាក់ទំនងមកក្រុមការងារយើងខ្ញុំតាមរយៈលេខទូរស័ព្ទក៏បានផងដែរសូមអរគុណ